ួរលោកគ្រូនិងជំរាបសួរអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះថ្ងៃនេះខ្ញុំបានមកពីក្រុមទី2ដែលមានឈ្មោះថាសាយមេងហេងឡើងមកបកស្រាយនៅប្រធានបទមួយដែលចោទថាឈើបៀមទឹកឆាប់ពុកឈើបៀមទឹកឆាប់ពុករីមនុស្សបៀមទឹកឆាប់ស្លាប់សេចក្តីអធិប្បាយនៅក្នុងសង្គមបច្ចុប្បន្នឥឡូវខ្ញុំតែងតែឃើញមានមនុស្សខ្លះមានសេចក្តីសុខរីឯមនុស្សខ្លះទៀតក៏គ្មានសេចក្តីសុខសេចក្តីសុខមនុស្សគ្រប់គ្នាតែងកើតចេញពីហេតុនិងផលជាច្រើនអ្នកខ្លះពុំសូវមានសេចក្តីសុខប៉ុន្មានទេពីព្រោះគេតែងតែមិនចេះបង្កើតសេចក្តីសុខដោយខ្លួនឯងចំណែកឯមនុស្សខ្លះទៀតគេតែងតែមានភាពសេចក្តីសុខពីព្រោះគេយកភាពសប្បាយចិត្តមកដាក់ក្នុងខ្លួនគេជានិច្ចសង្គមបច្ចុប្បន្ននេះតែងឲ្យឃើញថាមនុស្សដែលកើតទុកតែងតែមានសុខភាពមិនសូវល្អហើយមានអាយុសង្ឃឹមរស់កាន់តែតិចដូច្នេះហើយទើបមានប្រធានបទមួយបានលើកឡើងថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទឹកឆាប់ស្លាប់តើប្រធានបទខាងលើមានន័យដូចម្តេចចូលបកស្រាយឲ្យបានក្បោះក្បាយមុននឹងឈានចូលដល់ការបកស្រាយយើងគួរតែត្រូវយល់កន្លឹះពាក្យជាមុនសិនទុកមានន័យថាសេចក្តីព្រួយសេចក្តីលំបាកតោកយ៉ាកកើតទុកមានទុកដែលដោះស្រាយមិនចេញស្លាប់មានន័យថាអស់ខ្យល់ដង្ហើមអស់ជីវិតបរិនិព្វានសុគតដែលទៅហើយមិនត្រឡប់មកវិញប្រធានបទខាងលើមានន័យថាមនុស្សម្នាក់ម្នាក់មិនអាចជៀសផុតពីសេចក្តីស្លាប់រួចទេគ្រាន់តែមនុស្សមួយចំនួនស្លាប់ដល់អាយុវែងនិងមនុស្សមួយចំនួនទៀតស្លាប់ដល់អាយុខ្លីមនុស្សដែលស្លាប់អាយុវែងជាមនុស្សដែលយកភាពសប្បាយរីករាយមកដាក់ក្នុងខ្លួនជានិច្ចមិនសូវចេះគិតរឿងស្មុគស្មាញច្រើនក្នុងចិត្តមនុស្សដែលមានអាយុខ្លីជាមនុស្សដែលគ្មានភាពសប្បាយរីករាយក្នុងខ្លួនតែគេតែងតែគិតរាល់ចំណុចអវិជ្ជមានច្រើនធ្វើឲ្យគេមានភាពស្មុគស្មាញក្នុងចិត្តមនុស្សដែលមិនសប្បាយចិត្តតែងតែគិតច្រើនចិត្តរបស់មនុស្សមានតួនាទីសម្រាប់គិតតែបើគិតរញ៉េរញ៉ៃពេកវានាំមកនៅទុកជាមិនខានទេដូចនេះហើយទើបមានមនុស្សខ្លះតែងនិយាយថារឿងណាដែលហួទៅហើយឲ្យវាហួទៅចោះកុំស្ដាយអីគ្មានបានអ្វីមកវិញទេបានតែរឿងក្តៅក្រហាយឥតប្រយោជន៍ខ្មោចដែលកប់ទៅហើយកុំគាំមកហិតអីវាស្អុយណាស់តែបើរឿងល្អល្អរឿងបុណ្យកុសលនឹកឲ្យបានច្រើនវានឹងទទួលបានផលជាមិនខានប្រឹងប្រែងថ្ងៃនេះឲ្យអស់ពីចិត្តពីថ្លើមថ្ងៃស្អែកនឹងជួបរឿងដែលល្អជាមិនខានកុំព្រួយបារម្ភអីគ្មានអ្នកណាដឹងមុនទេក្នុងករណីអ្នកគិតថាជីវិតពិតជាអយុត្តិធម៌សម្រាប់អ្នកមិនអាចធ្វើអ្វីក្រៅពីកិច្ចវេះនោះទេមុនពេលអ្វីវ័យកាន់តែអាក្រក់អ្នកគួរតែផ្លាស់ប្ដូរការគិតអំពីវិធីអ្វីថ្មីថ្មីមនុស្សគ្រប់គ្នាតែងតែជួបបញ្ហារាល់បញ្ហាដែលកើតមានឡើងសុទ្ធតែមានដំណោះស្រាយតែអ្វីសំខាន់គឺមនុស្សគ្រប់គ្នាប្រឈមមុខនឹងបញ្ហាជានិច្ចផ្ទុយពីការកំណត់គោលដៅទៅមុខរៀនពីអ្វីដែលថ្មីថ្មីអ្នកគ្រាន់តែដើរទៅកន្លែងចាស់ហើយគិតថាការផ្លាស់ប្ដូរឬចង់បោះបង់ចោលមនុស្សដែលកើតទុកតែងតែនៅផ្ទះឬសងំក្នុងបន្ទប់មនុស្សប្រភេទនេះជួបរឿងល្អបែបជាគិតថារឿងអាក្រក់នៅពីក្រោយទៅវិញគេតែងតែមិនសប្បាយចិត្តនៅពេលដែលឃើញគេល្អជាងខ្លួនហើយគិតថាតែងតែមានរឿងអាក្រក់កើតឡើងចំពោះគេជានិច្ចសរុបសេចក្តីមកមនុស្សដែលកើតទុកគួរតែកុំគិតរឿងដែលស្មុគស្មាញច្រើនត្រូវចេះយកភាពសប្បាយរីករាយមកដាក់ក្នុងខ្លួននៅពេលដែលមិនសប្បាយចិត្តត្រូវចាក់ចេញទៅក្រៅឬទៅកន្លែងដែលមានទេសភាពស្រស់ស្អាតនិងមានខ្យល់បរិសុទ្ធដើម្បីសម្រួលអារម្មណ៍និងបន្ធូរភាពតានតឹងក្នុងជីវិតធ្វើឲ្យជីវិតរបស់អ្នកមានភាពប្រសើរឡើងវិញខ្ញុំសប្បាយចិត្តណាស់ដែលបានបកស្រាយនៅពីបទខាងលើខ្ញុំសង្ឃឹមថាសង្គមបច្ចុប្បន្នយើងនឹងមានអ្នកសប្បាយចិត្តច្រើនជាងអ្នកកើតទុកខ្ញុំចង់ប្រាប់ថាអ្នកដែលកើតទុកគួរតែកុំគិតរឿងដែលស្មុគស្មាញច្រើនវាអាចនាំឲ្យយើងមានសុខភាពមិនល្អមានជំងឺប្រចាំកាយជានិច្ចយើងត្រូវតែយកពេលវេលាក្នុងជីវិតទៅធ្វើរឿងល្អល្អនៅក្នុងសង្គមនោះនឹងមានភាពរីករាយហើយមានអាយុវែងទៀតផងខ្ញុំសូមអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលចំណាយពេលដ៏មានពេលវេលាដ៏មានតម្លៃស្ដាប់ខ្ញុំឡើងបកស្រាយ